កីឡាករណីខាន់ជេសាត្រូវបានរៀបរៀងរដ្ឋាភិបាលប្រកបប្រាក់រង្វាន់ជ័យលាភីម្ចាស់មេដាយមាសជួនបន្ទាប់ពីឈ្នះជើងឯកពិភពលោក កាន់នេះខាន់ជេសាគ្រូបង្វឹកនិងគ្រូជំនួយដែលបានចូលរួមប្រកួតកីឡាជើជិតស៊ូជើងឯកពិភពលោកដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី25ខែតុលាដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នៅក្នុងទីក្រុងអាបុយដាប៊ីប្រទេសអារ៉ាប់រួមត្រូវបានរៀបរៀងរដ្ឋាភិបាលកម្ពុជាប្រកាសប្រាក់រង្វាន់ជ័យលាភីជូនម្ចាស់មេដាយមាស និងជួបសំណេះសំណាលក្រុមវត្តមានឯកឧត្តមហុងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានាថ្ងៃទី2ខែឧសភាឆ្នាំ2022ប្រាក់រង្វាន់ជ័យលាភីម្ចាស់មេដាយមាសដែលកីឡាករនីខាន់ជេសាទទួលបានប្រាក់រង្វាន់ចំនួន40លានរៀលគ្រូបង្វឹកទទួលបានប្រាក់រង្វាន់ចំនួន40លានរៀលនិងគ្រូជំនួយទទួលបានប្រាក់រង្វាន់ចំនួន23លានរៀលជាមួយគ្នានេះដែរកីឡាករនីរូបនេះក៏កំពុងតន្ទឹងរង់ចាំការប្រកួតស៊ីហ្គេមជាលើកទី2របស់ខ្លួនក
កទី31នៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមកាលពីខែឧសភាឆ្នាំ2022កន្លងទៅនេះគឺដោយសារតែលើសទម្ងន់មួយខាំគឺជារឿងអាក្រក់ណាស់ហើយវាគឺជាមេរៀនមួយសម្រាប់នាងផ្ទាល់តែម្ដងកីឡាករនីខាន់ចេសាខិតខំប្រឹងប្រែងរក្សាទម្ងន់របស់ខ្លួនដើម្បីកុំឲ្យខកខានសម្រាប់ការត្រៀមខ្លួនចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នេះហើយនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នេះកីឡាករនីខាន់ចេសាក៏មានឈ្មោះតំណាងកម្ពុជាផងដែរដែលកីឡាករនីកូនខ្មែរកាត់អាមេរិករូបនេះនឹងត្រូវប្រកួតលើពីវិញ្ញាសាគឺវិញ្ញាសាសាគីទម្ងន់52គីឡូក្រាមនិងវិញ្ញាសាគ្មានគីទម្ងន់52គីឡូក្រាមចំពោះវិញ្ញាសាសរុបនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32លើប្រភេទកីឡាជើងចិតស៊ូសរុបចំនួន13វិញ្ញាសាក្នុងនោះវិញ្ញាសាផ្នែកបុរស6ផ្នែកនារី5និងវិញ្ញាសាចម្រុះមានចំនួន2ការប្រកួតគ្រោងនឹងដំណើរការជាផ្លូវការនៅថ្ងៃទី4ដល់ថ្ងៃទី7ខែឧសភាឆ្នាំ2023នៅសាលឌីនៃមជ្ឈមណ្ឌលពិព័រណ៍ជ្រោយចង្វា OCIC សូមរំលឹកថាកីឡាករនីខាន់ចេសាគឺជាកីឡាករនីជើងចិតស៊ូជើងខ្លាំងរបស់កម្ពុជាដែលកំពុងរស់នៅសហរដ្ឋអាមេរិកដែលធ្លាប់ដណ្ដើមបានពានជាច្រើនខណៈស្នាដៃធំៗដែលដណ្ដើមបានជូនកម្ពុជាគឺឈ្នះមេដាយមាសកីឡាអាស៊ីកាលពីឆ្នាំ2018នៅក្នុងប្រទេសឥណ្ឌូនេស៊ីនិងឈ្នះមេដាយមាសស៊ីហ្គេមឆ្នាំ2019នៅក្នុងប្រទេសហ្វីលីពីន